ចាំបានលុយឲ្យលុយគេមកព្រៀបហ្នឹងរកលុយដល់ក្នុងរឿងបាទមានបោះទូដល់ខែដល់ឃើញកលែងវាហាមទូដល់ខែឃើញកលែងបាទចូលដល់ខែវាងាប់ទីណាទឹកជលក់ពីបាត់តញ៉ាំចូលសាច់ទឹកគោះខ្លះដល់ទៅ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 ចាំឡើងទៀតហ៎បាទលធំទៀតបាទអើយអត់អស់ទេលធំទៀតនោះទៅឯងឆ្នាំនេះបានអញថាច្រើនជាងឆ្នាំថ្មីហ៎ទេតិចឆ្នាំនោះអត់ទៅដល់នេះអើយគឺថតនេះសាឡុតដំបងថតអមេរិកដំបង